ឯងកិច្ចបងមូលីងំឯងមិនទៅទេចុះដៅហ៎កុំជូសំឡះស្រ័យរីងដៅអូចាក់ទូឡាយូយូម៉ែអឺចាទេយីបងអីណោហើយមកវិញណាមិនមកទៅកណ្ដាលថ្ងៃជិះតមកទៀតយោអវ៉ាន់ឲ្យគេនេះដឹកឲ្យគេអស់ហើយលោកម្ចាស់ខ្ញុំមិនជិះម៉ូតូអញ្ចឹងឡានលក់ឡានលក់ហ្វុកគេអស់ហើយមកខ្ញុំឲ្យកំពះបន្តិញមួកខ្លួនឲ្យគ្នាទុំវាពាក់បញ្ចូលឲ្យពាក់ឲ្យចូលបន្តិញមួកខ្លួនឲ្យគ្នាត្រង់ទូចមួយខ្ញុំក្នុងកម៉ាទេក្តៅចង្អុំតែងសាយ XXL មកអត់អីអីឆ្ងល់ដល់តែតែប៉ុណ្្នឹងពាក់មិនចូលមើលអីអីចិត្តគេយោទៅលើនេះឡាតាខ្មាមកចូលហ៎ហៅតាគេនេះគឺហៅតាគ្នាជិះម៉ូតូមកចង់បើកអូយក្តៅក្តៅយកក្មាមកខ្លួនគេហ៎ពាក់មកខ្លួនមកចូលក្បាលយធំណាបងយោអាផាយ XXL គ្នាតែងមួកគ្នាប៉ណ្ណេះដឹកវ៉ាន់ចង់និយាយថាក្បាលប៉ណ្ណេះយើង3បងហៅមួយដកកបងតាយោវ៉ាន់គេនេះខ្ជូរកំងច្រើននេះបងស្វាយដាក់អីនេះដៃហ្នឹងងល់ដាក់ធ្វើស្វាយហូបទៀតអូយវាទៅនងម៉ែដៃហ្នឹងអូក្តៅហើយមិនក៏ចង់និយាយថារំទៅសាយរំអីម៉ែទៅកំពុងរៀបធ្វើផលិតផលឈុតមុខសម្រោឲ្យលេខខ្លួនឯងនេះបងចង់ប្រាប់យ៉ាអាចឈុតក្រុមឈុតមុខយើងឥឡូវបងដឹកដាច់ខ្លាំងមែនទេឥឡូវនេះគឺមានប្រភពអីទៀតអត់ FVR នេះនេះអាលក់ទៀតនេះមុខយើងគឺមានការពារដល់ថ្ងៃមាន BB cream មាន foam ចង់ប្រើមុខពីរមុខបីមុខមុនមុខសាច់ចិត្តអូនគ្រាន់ថាលក់ដាច់ជាងគេគឺសរោមនឹងជាមួយ cream យប់ហ្នឹងបងដឹកឡើងប៉ាវិញចង់ដឹងថាឥឡូវមានការពារលើថ្ងៃទៀតឥឡូវយើងកំពុងរៀបចំថតផលិតផលថាអូយើងនេះមានសម្រោមានលេខខ្លួនលាបឯសអីនេះប៉ុន្តែខ្ញុំបញ្ជាក់បងអាយ cream យប់យើងមានតែធំមានតូចឃើញខុសគ្នាមែនតែសាច់លេតែមួយខុសតែម្ដងគុណភាពគ្នាគុណភាពតែមួយឯងចាខែបែរហ្នឹងតែមកចំណោះនិយាយទៅលក់ដាច់ខ្លាំងមែនតើហើយបងឯងសម្រោនេះហ่าមកឯងមិនធ្វើសម្រោឯងខ្លាចអត់ល្បីខ្វាត់ដៃលក់ឲ្យ fan មួយអូទៀតពួកលក់ដាច់ខ្លាំងហ្មងអត់មានធ្វើតុកអីទេអោតា fan វាសម្រោមកជើងសម្រោតាមបាយស្រោបាយស្រោលេងល្បីឯងបងតាបងទៅអត់ផងអត់ល្បីហ្នឹងឯងថតបានល្បីចឹងលក់ឲ្យ fan សម្រាប់សម្រោបងអត់ធ្វើតុកអត់ធីងធុកអត់វើមុខស្រោលឿនណាស់មកកំប៉ុង3ទៅ4គីឡូឥឡូវចេះបងខ្ញុំមានវ៉ាន់អោយអីគេណា XXL 3X3 ដឹងតែបងឯងល្មមហ្មងខ្ញុំស្មានតែឲ្យកដោទិញឡានឲ្យជីកអូយ៉ាយកមែនឯងកិច្ចបងមូលីងំឯងមិនបាយទៅយកអូអាមុំមកយើងតែឲ្យទូចពេកឯងមិនជិះយកកបាមរុំខ្លាំងក្តៅងប់ហ៎ខាតតែមូលីចាក់វិញឯងមែនជីកកិច្ចបលិញជីកកិច្ចបងមូលីហ្នឹងឯងអីអូណាស់ណាអូបងស្នាតាឃើញតើជិះទៅក្រៅមិនអត់មានឃើញប្តីឃើញអីចឹងហ្មងបងប្រាប់មួយស្នាឡើយមានស្រីមែនផងហ្វាយលុយនិយាយទៅហ្វាក់មិនហ្វេនទៀតអាចជិះប៉ុនកែវស្នាដែរចាប់ដៃហ្វេនទៅថាប់យកឥឡូវតែមើលណាក្រៅអត់ឬលុយទៅណាបងថាមានស្រីមានស្រីឥឡូវទៅទៅអូយនេះក្តៅក្តៅអេក្តៅចឹងមិនសិនជាអូមកគេទៅទៅលោកស្នាណាលោកអូយ៉ាជិះបងហើយណាដៅហ៎
ហូជូបងវាក្តៅពេកអឺថ្ងៃថ្មីបែហីបងយកថាមកឯងមានស្អីមានស្អីស្អីគ្នាក្តៅគ្នាចន់មកកែវនេះអឺតើបងមានស្អីខ្លួនឯងសោះមិនដឹងណាស់មានខ្លួនឯងនោះតែនេះក៏ខ្ញុំតែឡើងយីគ្នាបងក្លាប់មុនមកខ្វែនេះលោកមុននោះមកចេះយើងវិញខាងនោះដូរស្អីទាំងខាងនោះខ្វែនេះកណ្ដឹងខ្វែនេះគេមកទៅអីដឹងអវ៉ាន់នេះអវ៉ាន់មកកដោគេៀបអាយបងដេកឥឡូវអូដេកបានហើយបានលោកដាច់អូមកមកគូតាប់ដីណៃថ្មីលោកមកអូទៅទៅទៅវ៉ៃទៅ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 លោកដាច់ណាបងដកកមកនេះពុកអែមផងមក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 